ហាហាជម្រាបសួរសួស្តីអ្នកនរគ្នា Welcome មកកាន់ Chantal and Store អញ្ចឹងថ្ងៃនេះគឺខ្ញុំមក review អីវ៉ាន់ត្រឹមតែចូល stock ថ្មីក្តៅៗសម្រាប់ចូលឆ្នាំខ្មែរខាងមុខនេះគឺនឹងលក់នៅវត្តភ្នំតែមួយមើលវ៉ាវកប់ស្រីរបស់គេអ្នកនរគ្នាដាក់ទឹកបាន5លីត្របាញ់ចម្ងាយបាន13 12ម៉ែត្រអញ្ចឹងដាក់ទឹកពេញលើកមិនចង់រួចទេមិនទៅអ្នកមានតូចៗដូចខ្ញុំវិញចប់ហ្មងប៉ុន្តែស្អាតណាស់ហើយប៉ាសនេះវិញដាក់ទឹកបានជិត3លីត្រអ្នកនរគ្នាបាញ់បាន10ម៉ែត្រមើលទៅហាយហ្មងមើលទៅដូចកំភ្លើងបាញ់អគ្គិសនីចឹងប៉ុន្តែមិនមែនទេបាញ់លយទេកប់ស្រីហ្មងស្អាតស្អាតតោះ unboxing កេសទី2អឺកេសនេះគឺពួកកំភ្លើងតូចតូចល្មមអ្នកនរគ្នា Oh my god ពណ៌គឺ pink ប្រយកប់ស្រីហ្មងចើនេះតូចខ្នាតតូចល្មមតូចជាងគេតែមិនតូចពេកទេមកល្មមប្រើអាមួយនេះគឺខ្នាតកដាប្រើបានទាំងប្រុសបានទាំងស្រីបាញ់បាន7 8ម៉ែត្រដាក់ទឹកបានជិត2លីត្រដែរពីរហ្នឹងហើយអឺពីរហ្នឹងបើដាក់ជិតគ្នាទៅអាធំនេះគឺខុសតែមានទេមួយអូនអូបមួយធម្មតាប្រវែងវាគឺប៉ុណ្ណឹងគ្នាដែរអ្នកនរគ្នាចាញ់មួយណាធ្លាក់លេខធ្លាក់ទីតាំងមកចាំផ្ញើតាឲ្យនៅពេញដឹកជូនណាអញ្ចឹងអឺមានអាមួយទៀតនេះគឺដាក់ទឹកបាន8លីត្រកប់សេរីហ្មងដាក់ទឹកមកពេញបាញ់ដល់សៀមរាបអត់អស់ទេអ្នកនរគ្នាវត្តភ្នំឆ្នាំហ្នឹងកប់សេរីហ្មងអញ្ចឹងអឺកុំភ្លេចអ្នកនរគ្នាជួយទិញផងណាមានតែពីរកេសហ្នឹងឯនេះអូមួយទៀតគឺខ្ញុំមានវ៉ាន់តាអញ្ចឹងខ្ញុំក៏មានវ៉ាន់តាលក់ដែរអ្នកនរគ្នាវ៉ាន់តាមានសខ្មៅហើយអាមួយនេះពណ៌ខ្មៅពណ៌ខ្មៅនឹងការពារទឹកហើយនឹងការពារពន្លឺថ្ងៃបានខ្លាំងហ្មងនិយាយមែនហើយអឺមានវ៉ាន់តាច្រើនទៀត bye bye.